ជំរាបសួរបងប្អូននេះគឺជាហាងឆេងមាសនៅថ្ងៃទី7ខែមករាឆ្នាំ2026មាសបានធ្វើដំណើរឡើងវិញមកត្រឹម$603នៅក្នុងវិជីថ្ងៃនេះយើងនឹងជំរាបជូនព័ត៌មានធំសម្រាប់បងប្អូន3គឺទិន្នន័យនៅក្នុងខែមករាតាមមានរឿងអីកើតឡើងខ្លះចំពោះសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកដែលបច្ចុប្បន្នមនុស្សមួយចំនួនយល់ឃើញថាសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកឈរទៅលើកន្លែងដែលមានវិបត្តិរួចទៅហើយដោយនេះគោលនយោបាយប្រយ័ត្នប្រយែងរបស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកអាចនឹងមានផលប្រយោជន៍សម្រាប់មាសនៅក្នុងពេលក្រោយឬក៏ធ្វើឲ្យតម្លៃមាសកើនឡើងនៅក្នុងកម្រិតខ្ពស់ណាមួយក៏ថាបានទី2យើងនិយមពីលទ្ធផលបន្ទាប់ពីយើងបានជំរាបថាមាសបានលក់ចេញច្រើនធ្វើឲ្យតម្លៃមាសធ្លាក់ចុះតែហើយនៅសល់តែរឿងមួយដែលយើងត្រូវបោះស្ទង់គឺចិត្តសាស្ត្រតើរឿងការទិញចូលនិងការលក់ចេញនៅក្នុងពេលបច្ចុប្បន្នហ្នឹងស្ថិតនៅក្នុងកម្រិតណាតើទិញចូលវាច្រើនជាងឬក៏លក់ចេញវាច្រើនជាងទោះបីជាតួលេខมันបង្ហាញទាំងអស់ប៉ុន្តែយើងយកតួលេខនៅក្នុងខែមករាមកជម្រាបជូនយើងអាចដឹងអំពីភាពរឹងមាំតាមរយៈការទិញមាសនៅក្នុងវិស័យឯកជនឬក៏ paper contract ឬក៏ទិញមាសនៅក្នុង ETF ដែលមាននឹងបង្ហាញឬក៏តួលេខនុយហើយទី3នោះគឺតេតិនជាមួយនឹងរឿងរ៉ាវរបស់សហរដ្ឋអាមេរិកនិងអ៊ីរ៉ង់តែពីម្សិលមិញយើងឃើញថាកិច្ចព្រមព្រៀងឬក៏កិច្ចចរចានឹងមានចំណុចខ្វះខ្មាតនៅឡើយមុនចូលរឿងរ៉ាវទាំង3នេះយើងនិយាយតម្លៃមាសជូនសម្រាប់បងប្អូនសិនហើយបន្តមកទៀតយើងក៏ទៅរឿងរ៉ាវម្ដងមួយសម្រាប់មាសស្ថិតនៅក្នុងតម្លៃ$603នៅក្នុងវិជីឬក៏$6035.07សេននៅក្នុង1តម្លឹង$6035.07សេននៅក្នុង1តម្លឹងឬក៏ស្មើនឹងតម្លៃ$4,996នៅក្នុង1អោន$4,996នៅក្នុង1អោនក្រាមគឺ$159.66សេននៅក្នុង1ក្រាម$159.66សេននៅក្នុង1ក្រាមគីឡូគឺ$159,663.07 $159,663.06 មិនសូម12ទេអញ្ចឹងតម្លៃមាសវាចិត្ត$16,000វិញទៀត$17,500មិនពិបាកទេនៅពេលដែលវាឡើងឬក៏ប្រហែលថ្ងៃទៀតក៏វាទៅដល់ដែរយើងចូលព័ត៌មានទី1ដែលមានគេផ្សាយច្រើនហើយយើងក៏សរុបព័ត៌មានឲ្យជូនបងប្អូនគឺតើតើជាមួយនឹងអ៊ីរ៉ង់ជាមួយនឹងសហរដ្ឋអាមេរិកតើតើជាមួយនឹងកិច្ចចរចាការពីម្សិលមិញទៅលើកម្មវិធីផលិតនុយក្លេអ៊ែរនិងការគ្រប់គ្រងនៅតំបន់ខ្លះមួយចំនួនខ្លះនឹងការដាក់សម្ពាធមួយចំនួនពីសហរដ្ឋអាមេរិកដើម្បីបញ្ចប់នៅបញ្ហាបន្ទាប់ពីសហរដ្ឋអាមេរិកបានដឹកនាវាចម្បាំងរបស់ខ្លួនដឹកយន្តហោះទៅឯច្រកអូម៉ង់ច្រកសមុទ្រណាដែលបង្ហាញអំពីការព្រួយបារម្ភខ្លាំងជាពិសេសគឺការបិទផ្លូវទឹកក្នុងការដឹកជញ្ជូនដែលធ្វើឲ្យតម្លៃនៃការផលិតរបស់ពិភពលោកឬអតិផរណារបស់ពិភពលោកមានការកើនឡើងខ្ពស់បន្ថែមទៀតពីព្រោះអ៊ីរ៉ង់គឺជាដៃគូពាណិជ្ជកម្មយ៉ាងធំលក់ប្រេងទៅឲ្យប្រទេសចិនយ៉ាងណាមិញកិច្ចព្រមព្រៀងទាំងអស់នឹងត្រូវយើងគេមើលឃើញថាវាមានសញ្ញាវិជ្ជមានខ្លះនិងអវិជ្ជមានខ្លះប៉ុន្តែយ៉ាងណាមិញវាគង់តែនឹងទៅដល់កន្លែងមួយដែលអាចចរចាគ្នាត្រូវឬក៏កន្លែងមួយដែលនៅចំហទុកដើម្បីចរចាគ្នានៅថ្ងៃក្រោយមានតែកិច្ចព្រមព្រៀងនឹងបញ្ចប់ត្រឹមហ្នឹងមិនមានការបាញ់បោកនេះទេនៅក្នុងពេលបច្ចុប្បន្នចំហទុកបើសិនជាស្ថានភាពមិនប្រសើរទេគឺមកវិញទៅដែរសម្រាប់អារម្មណ៍គាត់បដិសេធទៅលើការទីមទីរបស់សហរដ្ឋអាមេរិកទៅលើនៃការផលិតសារធាតុអ៊ូរ៉ាញ៉ូមដែលជាសារធាតុសំខាន់ក្នុងការផលិតនុយក្លេអ៊ែរតែទៅជាមួយនឹងកម្មវិធីនុយក្លេអ៊ែរហ្នឹងឯងហើយសម្រាប់សហរដ្ឋអាមេរិកមុនកិច្ចព្រមព្រៀងហ្នឹងសិតតែបានប្រកាសហើយយើងក៏ប្របានលើដែរស្ទើរយើងបានលើហើយតែទៅជាមួយនឹងការនិយាយរបស់មន្ត្រីឬក៏អ្នកនាំពាក្យរបស់សហរដ្ឋអាមេរិកឬក៏លោកដូណាល់ ត្រាំតែទៅជាមួយនឹងអាសានវ៉ាតទៅលើការផលិតសារធាតុអ៊ូរ៉ាញ៉ូមឬក៏ការស្ទប់ស្កាត់នៃការផលិតនុយក្លេអ៊ែរដែលបង្ហាញថាអារ៉ង់ព្រមព្រៀងនោះមន្ត្រីឬក៏អ្នកនាំពាក្យរបស់អារ៉ង់បដិសេធថាខ្លួនមិនបានទទួលព្រមព្រៀងឬក៏កំណត់វេលាអសានវ៉ាតទៅលើកិច្ចព្រមព្រៀងចុងក្រោយណាមួយដោយដែលសហរដ្ឋអាមេរិកអាងថាបញ្ឈប់តេតិនជាមួយនឹងសកម្មភាពនៃការផលិតឬក៏រុករកសារធាតុអ៊ូរ៉ាញ៉ូមដើម្បីផលិតនុយក្លេអ៊ែរនោះទេគឺអត់មានទេតែអាហ្នឹងគឺជារឿងដែលសហរដ្ឋអាមេរិក
គាត់លើកឡើងតែឯងអញ្ចឹងអាភាពតានតឹងទាំងអស់ហ្នឹងអាចនឹងបន្តស្ថានភាពរបស់វាទៀតគ្រាន់ថាភាគីទាំងពីរស្ថិតនៅក្នុងតុចរចាហើយមានចំណុចខ្លះគេយល់គេបានលើកឡើងថាមានការព្រមព្រៀងគ្នាឬក៏យល់គ្នាដំណើរហ្នឹងវាដូចជាដំណើររបស់អ៊ុយក្រែនជាមួយនឹងរុស្ស៊ីអញ្ចឹងដែលសហរដ្ឋអាមេរិកគាត់បាននិយាយថាអ៊ុយក្រែនគាត់យល់ព្រមអស់ហើយនៅចាំតែរុស្ស៊ីអញ្ចឹងអ៊ុយក្រែនគាត់យល់ព្រមនៅលើចំណុចខ្លះទេមិនទាំងអស់ទេហើយចំណុចទាំងអស់ហ្នឹងមិនបានបង្ហាញទាំងអស់ដូចគ្នាដែរជាពិសេសគឺអធិបតេយ្យភាពនិងការយល់ព្រមទៅលើការបាត់បង់ដីតែអ៊ុយក្រែនគាត់បានសង្កត់ធ្ងន់ថាអ៊ុយក្រែនមិនបដូរដីដើម្បីប្រជាធិបតេយ្យទេហើយសម្រាប់សហរដ្ឋអាមេរិកក៏ប្រកាសថាអ៊ុយក្រែនគឺធ្វើបានល្អហើយបន្តបានល្អហើយចាំរុស្ស៊ីដូចគ្នាដែរនៅក្នុងពេលបច្ចុប្បន្ននេះកិច្ចចរចារបស់អ៊ីរ៉ង់ជាមួយនឹងសហរដ្ឋអាមេរិកស្ថិតនៅក្នុងភាពសពិចសពិលគ្រាន់តែយើងអាចដឹងថាពីរនាក់ហ្នឹងស្ថិតនៅក្នុងតុចរចាប៉ុន្តែរឿងកម្មវិធីផលិតនុយក្លេអ៊ែរសហរដ្ឋអាមេរិកនិយាយផ្សេងអ៊ីរ៉ង់និយាយផ្សេងយើងចូលទៅដល់រឿងព័ត៌មាននៃតម្លៃមាសបន្ទាប់ពីការលក់ចេញយ៉ាងគំហុកដែលផ្សាយចេញដោយ World Gold Council ឬក៏ស្ថាប័នមាសរបស់ពិភពលោកសម្រាប់នៅក្នុងខែមករាបើទោះបីជាមានការលក់យ៉ាងច្រើនយ៉ាងណាក្តីប៉ុន្តែវិនិយោគតូចៗនិងមធ្យមបានទិញមាសត្រឡប់ចូលវិញតាមរយៈការសន្សំមូលនិធិមាសឬក៏ ETF ហ្នឹងអញ្ចឹងមាសបានទិញដោយអ្នកវិនិយោគទូចៗហ្នឹងប្រមាណជា120តោនស្មើនឹង19 ប៊ីលានវាគឺជាទស្សនវិជ្ជាមួយឬក៏ការប្រកួតប្រជែងបែបចិត្តសាស្ត្រដែលខ្ញុំជំរាបជូនបងប្អូនតាំងពីថ្ងៃសុក្រថ្ងៃសៅរ៍មកម្ល៉េះថាដល់ពេលដែលមានធ្លាក់ឃើញតោះយើងទៅទិញតម្លៃទាបណាហើយបន្ទាប់មកទៀតយើងឃើញតម្លៃមាសបានកើនឡើងលុយធំក៏លក់មកប្រើទៀតបន្តមកតម្លៃហ្នឹងក៏ចុះលុយទូចក៏ទិញទៀតអញ្ចឹងនិន្នាការនេះនឹងធ្វើឲ្យតម្លៃមាសវាអាស្រ័យទៅលើផលនៃបញ្ហាព័ត៌មាននយោបាយផ្សេងៗបើសិនបើផលនៃព័ត៌មាននៃនយោបាយផ្សេងៗបង្ហាញកត្តាអវិជ្ជមានច្រើនយើងឃើញតម្លៃមាសនឹងឡើងទៅវិញមុនធ្លាក់ចុះម្ដងទៀតប៉ុន្តែបើសិនជាកត្តាបង្ហាញរឿងវិជ្ជមានច្រើនហើយវាពឹងផ្អែកតែការទិញចូលមកតាមរយៈអ្នកវិនិយោគតូចនិងអ្នកវិនិយោគធំយើងនឹងឃើញតម្លៃមាសឡើងទៅខ្ពស់និងធ្លាក់ចុះវិញនៅពេលដែលធ្លាក់ចុះខ្លាំងមានអ្នកតូចទិញហើយនៅពេលដែលឡើងទៅខ្ពស់ធំអ្នកដែលកាន់លុយធំគាត់លក់ហើយគាត់ចាំទិញនៅតម្លៃដែលទាបដែលអាចទម្លាក់ទៅបានអញ្ចឹងតើតើជាមួយនឹងការទិញមាសយើងឃើញមានរហូតដល់ទៅ120តោនគឺជាទិន្នន័យដែលខ្ពស់បំផុតនៅក្នុងខែមករាសរុបមាសដែលកំពុងតែកាន់កាប់ដោយប្រព័ន្ធ ETF ឬក៏ Paper Contract ហ្នឹងមានរហូតដល់ទៅ4145តោនគឺជាតួលេខខ្ពស់មែនទែនតម្លៃនៃលុយណាមានរហូតដល់ទៅ669 ប៊ីលានកាលណាបើវាខ្ពស់ក៏វាមានផលលំបាកដែរមានន័យថាការកាន់កាប់មាសក្រដាសឬក៏ការកាន់កាប់មាសអេឡិចត្រូនិកមានតួលេខខ្ពស់កាលណាបើសិនជាមានការលក់ខ្លាំងចេញពីតួលេខ ETF ហ្នឹងតម្លៃមាសក៏អាចនឹងបាក់ខ្លាំងដូចគ្នាដែរនៅក្នុងតំបន់អាស៊ានឬក៏អាស៊ីយើងឃើញមានការទិញមាសតាមរយៈប្រព័ន្ធ ETF ហ្នឹងរហូតដល់ទៅ62តោនស្មើនឹង 51% ស្មើនឹង 51% ហើយចិនតឯងហ្នឹងគឺគាត់ទិញរហូតដល់ទៅ6 ប៊ីលានឯណោះមានន័យថាវាធំកម្រិតធំបើប្រៀបធៀបជាមួយនឹងកាណាដានិងសហរដ្ឋអាមេរិកទិញបាន7 ប៊ីលានពីរហ្នឹងបូកចូលគ្នាហើយអឺរ៉ុបទិញបាន2 ប៊ីលាន2 ប៊ីលានហ្នឹងស្មើ13តោនអឺរ៉ុបនិងកាណាដាហ្នឹងក៏ទិញចូលគ្នាបានទៅ43តោនទេចេះសរុបមកយើងឃើញការទិញមាសតាម ETF ច្រើនតួលេខមួយនេះជាតួលេខល្អបង្ហាញពីផលវិជ្ជមានដែលរុញតម្លៃមាសឡើងខ្ពស់ក៏ជាតួលេខអាចនឹងបង្ហាញរឿងអវិជ្ជមានដែរប្រសិនបើថ្ងៃក្រោយមានការលក់តាមរយៈ Paper Contract ហ្នឹងវាច្រើនជារឿងដែលយើងអាចស្វែងយល់បានហើយក៏ជារឿងដែលយើងអាចដឹងថាតម្លៃមាសតំណងជាមិនធ្លាក់យូរទេទោះបីជាមានការផ្លាស់ប្ដូរគោលនយោបាយក៏ដោយអាចនឹងឡើងមកវិញឆាប់ឬក៏ឈ្មោះទៅវិញឆាប់យើងចូលទៅដល់រឿងរ៉ាវផ្សេងទៀតតទៅជាមួយនឹងឆ្នាំ2026ជារូបភាពធំនៅក្នុងឆ្នាំ2026គេយល់ឃើញថាសហរដ្ឋអាមេរិកស្ថិតនៅក្នុងវិបត្តិរួចទៅហើយឬក៏កំពុងតែប្រគល់ប្រជែងជាមួយនឹងវិបត្តិយើងអាចយកតួលេខនៅក្នុងខែមករាមកជជែកគ្នានៅក្នុងតួលេខនៅក្នុងខែមករាការបណ្ដឹងចេញបុគ្គលិកមានរហូតដល់ទៅ180,000
អ្នកមួយសែន8,000អ្នកវាអាចនិយាយបានថាជាតួលេខខ្ពស់បំផុតរាប់តាំងពីឆ្នាំ2009អញ្ចឹងមានថាមួយឆ្នាំរបស់សហរដ្ឋអាមេរិកតួលេខនៃការបណ្ដេញបុគ្គលិកចេញកើនឡើងរហូតតាំងពីពិភពលោកជួបវិបត្តិសកលជាពិសេសនៅពេលដែលបច្ចេកវិទ្យា AI យកមកជំនួសហើយតួលេខនៅក្នុងខែមករាជាតួលេខខ្ពស់បំផុតនៅក្នុងឆ្នាំ2009ហើយតួលេខនេះគេយកបូកបញ្ចូលគ្នាជាមួយនឹងការបង្កើតឱកាសការងារការបង្កើតឱកាសការងាររបស់សហរដ្ឋអាមេរិកធ្លាក់ចុះខ្លាំងការបង្កើតឱកាសការងារថ្មីបន្ទាប់ពីផ្លាស់ប្ដូរបុគ្គលិកបណ្ដេញបុគ្គលិកឬក៏បុគ្គលិកលាឈប់នឹងឱកាសការងារឬក៏ចប់ការងារដែលប្រកាសរឿងមានត្រឹមតែ6.5 លានកន្លែងតែប៉ុណ្ណោះបើរាប់តាំងពីឆ្នាំ2020មកឬក៏ពេលវិបត្តិ COVID មកគឺធ្លាក់ខ្លាំងដូចនៅក្នុងពេលមានវិបត្តិអញ្ចឹងមានមនុស្សមួយចំនួនគេរាប់ទុកថាវាជាបញ្ហាហើយវាជាវិបត្តិឬក៏វាកើតវិបត្តិហេតុអីក៏យើងអាចនិយាយថាវាកើតជាវិបត្តិបានពីព្រោះមនុស្សចាប់ផ្ដើមជប់ចំណាយមនុស្សចំពាក់លុយ credit ច្រើនអាជីវកម្មតូចប្រឈមមុខនៅបញ្ហាខ្លាំងបំផុតការបិទអាជីវកម្មតូចវាធ្វើឲ្យមនុស្សលែងមានការងារធ្វើហើយនៅក្នុងខែមករារាប់ទុកថាជាខែដែលមានការជួលមនុស្សច្រើនជាងគេកាលណាបើសិនជានៅក្នុងខែមករាជាពេលវេលាដែលសហរដ្ឋអាមេរិកសម្បូរបុណ្យហើយជួលមនុស្សច្រើនជាងគេប៉ុន្តែទិន្នន័យការងារហ្នឹងมันបង្ហាញអំពីភាពរឹងមាំទេយើងរាប់ទុកបានថាការងារឬក៏វិស័យការងារនៅក្នុងសហរដ្ឋអាមេរិកនៅក្នុងពេលបច្ចុប្បន្នហ្នឹងជួបវិបត្តិធ្ងន់យើងងាកទៅលើកម្ចីមួយទៀតយើងទៅលើកម្ចីតែទៅជាមួយនឹងស្ថានភាព stress ឬក៏ស្ថានភាពតឹងតែងទៅលើកម្ចីជាពិសេសកម្ចីរបស់ក្រុមហ៊ុនធំៗ technology របស់សហរដ្ឋអាមេរិកកម្ចីរបស់សហរដ្ឋអាមេរិកកើនឡើងណាក្រុមហ៊ុន technology ណាដែលជាសសរទ្រូងរបស់សហរដ្ឋអាមេរិកក្នុងពេលបច្ចុប្បន្នហើយផ្សារហ៊ុនរបស់ពួកគេក៏ឡើងខ្លាំងដូចគ្នាដែរបើសិនតែមានការដួលរលំផ្សារហ៊ុនរបស់ពួកគេគឺមានបញ្ហាខ្លាំងអញ្ចឹងការកើនឡើងរបស់គេនៅក្នុងពេលបច្ចុប្បន្ននេះកើនឡើងរហូតដល់ 14.5% គឺជាតួលេខនៃកម្ចីខ្ពស់បំផុតរាប់តាំងពីឆ្នាំ2022ហើយបានបំណុលដែលពួកគេកើនឡើងបានបំណុលដែលពួកគេមានបញ្ហាហើយកើនឡើងគឺកើនឡើងរហូតដល់ 9.5% ជាតួលេខខ្ពស់ជាតួលេខខ្ពស់បើសិនបើដូចតែគេនិយាយបើសិនបើមានបញ្ហាយើងឃើញថាតួលេខទាំងអស់នោះនឹងបង្កវិបត្តិដល់ពួកគេជាពិសេសគឺវិបត្តិការងារដែលបង្កើតដោយវិស័យ AI ឬក៏ technology នឹងឯងតើតើជាមួយនឹងសហរដ្ឋអាមេរិកវិស័យ technology មិនមែនជាផ្សារស្តុកទេបច្ចុប្បន្ននេះវិស័យ technology គឺជាផ្នែកមួយនៃការបង្កើតឱកាសការងារធំសម្រាប់ពលរដ្ឋរបស់សហរដ្ឋអាមេរិកដោយសារតែអាជីវកម្មតូចដួលរលំហើយវិស័យ technology ហ្នឹងក៏ជាអ្នកខ្ចីលុយច្រើនជាងគេនៅក្នុងសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកដែរឧបមាថាខ្ចីលុយច្រើនជាងគេហើយអ្នកខ្ចីលុយជាងគេដួលរលំក្រាំងនឹងមាននឹងអីវាដូចជាការផុងជាប់នៅវិបត្តិណាអញ្ចឹងផ្សារស្តុកហ្នឹងក៏ខ្លាំងប្រមូលលុយក៏ខ្លាំងហើយខ្ចីលុយក៏ខ្លាំងដែរសម្រាប់វិស័យ technology ហើយវិស័យ technology ហ្នឹងក៏ជាផ្នែកមួយដែលជាចលកររុញនៅកំណើនប្រាក់ខែរបស់ពលរដ្ឋសហរដ្ឋអាមេរិកទាំងអស់ធៀបជាមួយនឹងបញ្ហាអតិផរណាផងដែរអញ្ចឹងប្រសិនបើ technology របស់សហរដ្ឋអាមេរិកដួលរលំវានឹងប្រឈមមុខច្រើនគឺបាត់បង់មូលធនការជំពាក់វគ្គវិនការបាត់បង់ការងារឬក៏ stock ដួលរលំផងដែរអាហ្នឹងគឺជារឿងធ្ងន់ណាស់យើងស្ដាប់មក stock ដួលរលំសាមញ្ញអត់ទេ stock របស់សហរដ្ឋអាមេរិកគឺជាលុយរបស់ប្រជាពលរដ្ឋសហរដ្ឋអាមេរិកទាំងមូលដូចជាវិស័យអចលននៅក្នុងប្រទេសចិនអញ្ចឹងវិស័យអចលនទ្រព្យនៅក្នុងប្រទេសចិនគឺជាលុយរបស់វិស័យរបស់ពលរដ្ឋចិនទាំងមូលស្ទើរតែទាំងអស់ណាហើយជាលុយមួយផ្នែកធំរបស់សាធារណរដ្ឋប្រជាជនចិនហ្នឹងគឺរហូតដល់ 30% ជាងនៃ GDP ដូចគ្នា stock របស់សហរដ្ឋអាមេរិកធ្ងន់ជាងមានទម្ងន់ធ្ងន់ជាងតើទៅជាមួយនឹងវិស័យតើទៅជាមួយនឹងចំណូលនៃពលរដ្ឋរបស់សហរដ្ឋអាមេរិកទាំងអស់បើយើងមើលបន្ថែមទៅទៀតមិញយើងដល់ការងារយើងដល់កម្ចីនៃបច្ចេកវិទ្យាបើយើងមើលទៅតម្រូវការនៅផ្ទះធម្មតាផ្ទះនៅក្នុងប្រទេសណាឬក៏នៅស្រុកណាក៏ដូចគ្នាដែររបស់ដែលជឿនលឿនខ្លាំងណាទោះបីជានៅក្នុងវិបត្តិណាក្តីតែទៅជាមួយតម្រូវការផ្ទះរថយន្តគឺកើនឡើងទោះបីជាពីវិជាវិស័យឬក៏វិជាចំណូលចិត្តរបស់មនុស្សណាមនុស្សស
សម្បូរធនធានមនុស្សវិនិយោគលើផ្ទះទិញផ្ទះទុកទិញចង់ទ្រព្យឬក៏អភិវឌ្ឍផ្សេងៗហ្នឹងទៅនៅសហរដ្ឋអាមេរិកឬក៏នៅផ្សេងៗយើងជឿជាក់ថាវាមិនដូចនៅក្នុងស្រុកខ្មែរទេព្រោះពន្ធទៅលើផ្ទះវាច្រើនប៉ុន្តែការផ្លាស់ប្ដូរផ្ទះឬការលក់យកចំណេញឬក៏ការឬក៏តម្រូវការវាកើនដែរនៅពេលដែលមានសេដ្ឋកិច្ចល្អប៉ុន្តែបើយើងមើលណាយើងមើលតែទៅជាមួយនឹងកំណើននៃតួលេខនៃការត្រូវការផ្ទះនៅក្នុងសហរដ្ឋអាមេរិកគឺធ្លាក់ចុះមានតម្រូវការទាបហើយប្រឈមមុខជាមួយនឹងអត្រាការប្រាក់ខ្ពស់ជាពិសេសនៅពេលដែលលោក Kevin Walsh គាត់ឡើងកាន់ហ្នឹងការផ្ដល់ប្រាក់កម្ចីឬក៏ការផ្ដល់ប្រាក់កម្ចីវានឹងពិបាកទៀតសម្រាប់ពលរដ្ឋសហរដ្ឋអាមេរិកពីព្រោះបើសិនគេលក់ផ្ទះចាស់ទៅទិញផ្ទះថ្មីគេជួបនឹងអត្រាការប្រាក់ខ្ពស់អត្រាការប្រាក់ទោះបីកាត់មកនៅក្នុងរង្វង់ 3.5 3.75% ក៏នៅតែខ្ពស់ដែរអាហ្នឹងរឿងដែលទី3ដែលយើងឃើញរឿងទី4ដែលកំពុងតែមានគឺជាសញ្ញាណដែលធនាគារកណ្ដាលសហរដ្ឋអាមេរិកដែលយើងនិយាយឈ្មោះម៉ៃវិញគឺ Kevin Walsh គាត់នៅរក្សានៅយុទ្ធសាស្ត្រមួយដែលយើងនឹងឃើញគឺយុទ្ធសាស្ត្ររបស់លោក Jerome Powell ទាំងឯងគឺទុកអត្រាការប្រាក់ឲ្យខ្ពស់អញ្ចឹងការទុកអត្រាការប្រាក់ឲ្យខ្ពស់វាស្មើនឹងការសាងសង់នៅសម្ពាធបន្ថែមសម្រាប់សហរដ្ឋអាមេរិកតែអ្វីដែលយើងឃើញធនាគារកណ្ដាលមិនកាត់បន្ថយអត្រាការប្រាក់ទេនៅក្នុងចំនួនលោក Jerome Powell បន្តរហូតដល់គាត់លាលែងតំណែងនៅក្នុងខែ6ហើយប្រសិនបើវានៅតែបន្តទៀតវានឹងទៅជាបញ្ហាពីព្រោះថាបញ្ហាបំណុលរបស់ពលរដ្ឋសហរដ្ឋអាមេរិកតាមកម្ចីឯកជនដែលយើងឃើញឬកម្ចីគ្រឹះស្ថានហិរញ្ញវត្ថុកំពុងតែសាងឡើងហើយកើតចេញជាក្តីបារម្ភរហូតដល់លោក Donald Trump គាត់ចេញមកនិយាយខ្លួនឯងតែទៅជាមួយកម្ចីនៃអត្រាកម្ចីនៃអត្រានៃកម្ចីតែទៅជាមួយនឹង credit ឲ្យនៅត្រឹមតែ 10% ហើយធនាគារក៏មានប្រតិកម្មខ្លាំងដែរពីព្រោះកាលណាបើសិនជាអត្រានៃកម្ចីឲ្យនៅត្រឹមតែ 10% តែទៅជាមួយនឹង credit វាជាការខាតបង់ចំណូលឬក៏ជាប្រភពចំណូលមានវិបត្តិធំសម្រាប់សហរដ្ឋអាមេរិកតែម្ដងបើយើងនិយាយពីបានបំណុលរបស់សហរដ្ឋអាមេរិកនៅក្នុងពេលបច្ចុប្បន្នរឿងទី5ហ្នឹងណាកំពុងតែរងចាំមើលលទ្ធផលនៃការបោះឆ្នោតរបស់ប្រទេសជប៉ុនប្រសិនបើជប៉ុនរក្សាឬក៏ដំឡើងអត្រាការប្រាក់បន្ថែមទៀតបានបំណុលរបស់សហរដ្ឋអាមេរិកនៅក្នុងអត្រាការប្រាក់ឬក៏ទិន្នផលរង្វង់3 ចុចជាងវានឹងคล้ายទៅជាទិន្នផលឬក៏សម័យអត្រាការប្រាក់អវិជ្ជមានឬក៏វាកំពុងតែបន្តសម្រាប់អ្វីដែលយើងអាចបញ្ជាក់ច្បាស់បើទោះបីជាមិនទាន់មានវិបត្តិសេដ្ឋកិច្ចតែយើងអាចនិយាយថាវិបត្តិសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកនៅទន្ទឹមខ្លួននៅក្នុងខែមករាដដែលនេះការបោះពុម្ពលុយឬក៏ការចាក់បញ្ចូលសាច់ប្រាក់របស់សហរដ្ឋអាមេរិកដែលប្រកាសថា40 ប៊ីលៀនហ្នឹងគឺបានអនុលោមហើយធនាគារកណ្ដាលសហរដ្ឋអាមេរិកហ្នឹងក៏បានទិញបានបំណុលរបស់ខ្លួនរហូតដល់ទៅ38 ប៊ីលៀនមានថាតួលេខលុយនេះមិនត្រូវបានសន្សំទេគឺចាក់ចូលដោយមិនសំចៃតែម្ដងស្ថានភាព stress ឬក៏ចាប់យើងរបស់សហរដ្ឋអាមេរិកប្រសិនបើមានការដួលរលំផ្សារស្តុកពិតមែនយើងឃើញរឿងមួយទៀតដែលមិនល្អប្រសើរណាcrypto នឹងថោកចុះជាងនឹងទៀតពីព្រោះមនុស្សភ័យស្លាប់ដកលុយណាហើយវាក៏នឹងកើតចេញជាវិបត្តិអញ្ចឹងការប្រយ័ត្នប្រយែងសង្គ្រាមពាណិជ្ជកម្មវានឹងធ្វើឲ្យសហរដ្ឋអាមេរិកទប់លំនឹងរបស់ខ្លួនហើយការចាក់បញ្ចូលសាច់ប្រាក់សេដ្ឋកិច្ចគឺជាឈាមថ្មីដែលជំនួសឲ្យឈាមចាស់ក្នុងការបន្តដំណើរឲ្យរួចផុតពីវិបត្តិទាំងឡាយហើយឈាមថ្មីចាក់មកហ្នឹងក៏វាជាកត្តាយោងដែលធ្វើឲ្យតម្លៃមាសមានការកើនឡើងដែរសម្រាប់យើងសេដ្ឋកិច្ចដួលរលំក៏ជាមិនមែនជាប្រយោជន៍យើងទេប៉ុន្តែសេដ្ឋកិច្ចកំពុងតែតស៊ូហើយការចាក់បញ្ចូលឈាមថ្មីវានឹងធ្វើឲ្យតម្លៃមាសមានការកើនឡើងហើយសេដ្ឋកិច្ចអាចនឹងសម្រួលនៅក្នុងផ្នែកខាងក្រោយនេះគឺជាអ្វីដែលខ្ញុំយល់ឃើញវាគ្រាន់តែជាទស្សនៈដែលធៀបជាមួយនឹងទិន្នន័យទេសម្រាប់ថ្ងៃសៅរ៍សម្រាប់បងប្អូនទាំងអស់គ្នាសូមអរគុណសូមជម្រាបលា